Catfish គឺជាកម្មវិធីអភិវឌ្ឍវិស័យជលផលធំជាងគេនៅក្នុងពិភពលោកដែលគ្រប់គ្រងថវិកាដោយសហភាពអឺរ៉ុបគម្រោងអភិវឌ្ឍជលផលក្រោយប្រមូលផល Catfish Capture អនុវត្តដោយរដ្ឋបាលជលផលនិងអង្គការ UNIDO គឺជាគម្រោងមួយនៃកម្មវិធី Catfish គម្រោងមួយនេះផ្ដោតជាសំខាន់លើការធ្វើឲ្យប្រសើរឡើងភាពប្រកួតប្រជែងផលិតផលជលផលក្រោយប្រមូលផលតាមរយៈការបង្កើតលក្ខខណ្ឌសមប្រកបសម្រាប់គាំទ្រសហគ្រាសឲ្យមានលទ្ធភាពឆ្លើយតបទៅនឹងស្តង់ដារម្ហូបអាហារថ្នាក់ជាតិនិងអន្តរជាតិដើម្បីចូលរួមចំណែកការពារសុខភាពអ្នកប្រើប្រាស់នៅក្នុងស្រុកនិងទទួលបានអត្ថប្រយោជន៍ពីពាណិជ្ជកម្មអន្តរជាតិគម្រោងផ្ដោតសំខាន់លើការកសាងនិងពង្រឹងភាពជាដៃគូយូរអង្វែងរវាងភាគីពាក់ព័ន្ធនៅក្នុងខ្សែប្រវត្តិតម្លៃជលផលគម្រោងក៏បានធ្វើការវិនិយោគជាមួយពួកគាត់ទាំងនោះដើម្បីឲ្យពួកគាត់មានលទ្ធភាពក្នុងការកែលម្អប្រតិបត្តិការអាជីវកម្មដើម្បីធានានិរន្តរភាពអាជីវកម្មរបស់ពួកគាត់និងធានាថាពួកគាត់ទាំងអស់ទទួលបានផលប្រយោជន៍ស្មើគ្នាជាពិសេសយុវជនស្ត្រីនិងជនមានពិការភាពរដ្ឋបាលជលផលមើលឃើញនៅសារៈសំខាន់កាន់តែខ្លាំងនៃការធ្វើឲ្យប្រសើរឡើងនៅសវត្ថភាពម្ហូបអាហារខណៈពេលដែលកម្ពុជាកំពុងពង្រឹងការចូលទីផ្សារក្នុងតំបន់និងអន្តរជាតិទីមិត្តជារួមទៅគឺការងារកែច្នៃផលជលផលយើងនេះបានន័យថាយើងអាចប្រកួតប្រជែងបានមួយកម្រិតហើយបានន័យថាយើងអាចចូលទៅដល់ទីផ្សារទំនើបបានទីផ្សារដែលមានសវត្ថភាពហើយក្នុងនោះក៏យើងបានឈានមកកម្រិតទៀតយើងអាចនាំចេញទៅបណ្ដាប្រទេសមួយចំនួនដែរពាក់ព័ន្ធនឹងសុខភាពគុណភាពនៃអាហាររបស់យើងពិសេសហ្នឹងគឺផលិតផលចេញពីជលផលយើងនេះលិខិតបទដ្ឋានច្បាប់នេះគឺឥឡូវនេះគឺថារដ្ឋបាលជលផលបានសហការជាមួយខាងអង្គការ UNIDO នេះគឺបានរៀបចំជានិមិត្តសញ្ញាមួយដែលធ្វើឲ្យអ្នកប្រើប្រាស់គាត់ទទួលស្គាល់គាត់មានទំនុកចិត្តអញ្ចឹងពេលក្រោយពីយើងបានរៀបចំនេះមកឃើញថាសហគ្រាសដែលទទួលបាន CQS នេះគឺនិយាយជារួមទៅគាត់អាចប្រកបបរអាជីវកម្មរបស់គាត់អាចលក់និយាយវិសាមញ្ញថាលក់ដាច់ជាងមុនហើយអ្នកទទួលទាននោះគាត់មានទំនុកចិត្តផងដែរបាទអញ្ចឹងនិមិត្តសញ្ញាគុណភាពនេះគឺជាចំណុចមួយដែលយើងខិតខំរវាងរដ្ឋបាលជលផលនិងអង្គការ UNIDO នេះគឺថាជាលទ្ធផលមួយដ៏ល្អខ្ញុំគិតថាការងារនេះយើងនឹងប្រឹងប្រែងបន្ថែមទៀតឲ្យសហគ្រាសផ្សេងៗគាត់នឹងទទួលបាននៅនិមិត្តសញ្ញាគុណភាព CQS នេះបន្ថែមទៀតConfirel ជាសហគ្រាសមួយដែលទទួលបានការគាំទ្រពីគម្រោងមានផែនការនាំចេញផលិតផលថ្មីរបស់ខ្លួនគឺម្សៅប្រហុកអនាម័យទៅកាន់ទីផ្សារអន្តរជាតិនៅក្នុងពេលឆាប់ៗនេះនៅមុនបំដាច់ឆ្នាំយើងនឹងរៀបចំបង្ហាញនៅផលិតផលប្រហុករបស់យើងប្រហុកស្ងួតណាដើម្បីបង្ហាញដល់ទីផ្សារនិងសាធារណជនទាំងអស់ដើម្បីស្គាល់នៅថ្មីរបស់ខ្មែរយើងគម្រោងផ្ដោតលើការលើកកម្ពស់ភាពប្រកួតប្រជែងរបស់សហគ្រាសជលផលកម្ពុជានៅលើទីផ្សារជាតិនិងអន្តរជាតិរួមទាំងសហភាពអឺរ៉ុបការទទួលស្គាល់ពីសហភាពអឺរ៉ុបលើគុណភាពផលនិងសុវត្ថិភាពនៃផលិតផលជលផលកម្ពុជាផ្ដល់ភាពងាយស្រួលសម្រាប់ការចូលទៅកាន់ទីផ្សារអន្តរជាតិផ្សេងៗទៀត As you will know the European Union is the second largest market for Cambodian exports.The EU certification is a bit like a global passport facilitating entry into
other international markets. We at the EU fully support your vision of linking to EU markets. ឯកឧត្តមដិតីណារដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានគូសបញ្ជាក់និងកោតសរសើរកិច្ចខិតខំប្រឹងប្រែងនឹងការគាំទ្ររបស់សហភាពអឺរ៉ុបនិងអង្គការ UNIDO ក្នុងការចូលរួមលើកកម្ពស់សុខភាពម្ហូបអាហារការអភិវឌ្ឍវិស័យជលផលប្រកបដោយចីរភាពបន្ថែមពីលើនេះឯកឧត្តមបានសង្កត់ធ្ងន់អំពីចំណុចសំខាន់ចំនួន3ដើម្បីសម្របសម្រួលការចូលទីផ្សាររបស់ផលិតផលកសិកម្មចឹងការចូលទៅទីផ្សារនេះមិនមែនជារឿងងាយស្រួលទេមានន័យថាត្រូវមានស្តង់ដារសុវត្ថិភាពត្រូវមានបច្ចេកទេសប៉ុន្តែលើសពីនេះគឺត្រូវមានទុនវិនិយោគដើម្បីអាចធ្វើផលិតនៅផលិតផលដែលត្រូវតាមស្តង់ដារត្រូវតាមបច្ចេកទេសសម្រាប់បម្រើឲ្យការហូបចុកនៅទីផ្សារនេះឯងគម្រោង Catfish Capture គាំទ្រថវិកាដោយសហភាពអឺរ៉ុបសម្រាប់បាននៅសមិទ្ធផលសំខាន់សំខាន់ជាច្រើនក្នុងការអភិវឌ្ឍអនុវិស័យជលផលក្រៅប្រមូលផលបទពិសោធន៍នឹងមេរៀនជោគជ័យរបស់គម្រោង Catfish Capture បានផ្ដល់ជាគំរូនិងជាប្រយោជន៍សម្រាប់យកទៅអនុវត្តលើគ្រប់ខ្សែច្រវាក់តម្លៃផលិតផលកសិកម្មផ្សេងៗទៀត